លក្ខណៈទូទៅទាំង10យ៉ាងរបស់មនុស្សដែលមានសុភមង្គលពេញលេញនៅក្នុងជីវិតអ្នកចិត្តសាស្ត្រ Martin Seligman ដែលជាបេដានៃចិត្តវិទ្យាបានសន្មតថា 60% នៃសុភមង្គលរបស់មនុស្សដែលកើតចេញពីសែននិងកលៈទេសៈហើយ 40% ទៀតកើតចេញពីជម្រើសរបស់មនុស្សម្នាក់ៗក៏ដូចជារបៀបប្រឈមមុខនឹងស្ថានភាពលំបាកនេះជាលក្ខណៈទូទៅ10ចំណុចដែលជាការសង្ខេបនៃបទពិសោធន៍និងទម្លាប់របស់មនុស្សដែលមានសុភមង្គលបើអ្នកមានលក្ខណៈទាំងនេះនោះអ្នកក៏ជាមនុស្សរីករាយច្រើននៅក្នុងជីវិតដែរ1រស់នៅដោយវិជ្ជមាននិងសប្បាយចិត្តមនុស្សដែលមានសុភមង្គលបំផុតនៅក្នុងពិភពលោកដឹងពីរបៀបបញ្ឈប់និងរស់នៅយ៉ាងពេញលេញក្នុងបច្ចុប្បន្នកាលពួកគេមានការយឺតយ៉ាវទៅលើការផ្ដោតអារម្មណ៍និងមិនយកចិត្តទុកដាក់ទៅលើអ្វីផ្សេងទៀតលើកលែងតែអ្វីដែលត្រឹមត្រូវនៅចំពោះមុខរបស់ពួកគេតែប៉ុណ្ណោះពួកគេដឹងថារាល់ពេលនៅក្នុងជីវិតគឺសំខាន់ហើយពួកគេត្រូវភ្លក់រសជាតិវាទាំងអស់ទោះបីជាស្ថិតនៅក្នុងស្ថានភាពលំបាកក៏ដោយក៏ពួកគេមិនព្យាយាមគេចចេញដែរប៉ុន្តែផ្ទុយទៅវិញចូលស្វែងរកអ្វីដែលស្រស់ស្អាតនិងវិជ្ជមានដើម្បីទន្ទឹងរង់ចាំពួកគេសុខចិត្តរស់នៅដោយសុតិធិនិយមនិងសប្បាយរីករាយជាជាងគិតពីរឿងដទៃទៀត2ពួកគេដឹងពីរបៀបសុបិនមានក្តីសុបិនគឺត្រូវមានសេចក្តីសង្ឃឹមវាមិនចាំបាច់ជាសុបិនធំនោះទេគ្រាន់តែជាសុបិនតូចមួយគឺគ្រប់គ្រាន់ដើម្បីជួយឲ្យអ្នកស្វែងរកសុភមង្គលស្វែងរកយុត្តិការនិងក្តីរីករាយក្នុងភាពមិនអនុគ្រោះបើគ្មានអនាគតដែលត្រូវទន្ទឹងរង់ចាំទេអតីតកាលគឺជារឿងតែមួយគត់ដែលយើងអាចមើលឃើញបានមិនថាសុបិនរបស់អ្នកចង់ធ្វើដំណើរជុំទិសពិភពលោកចាប់ផ្ដើមអាជីវកម្មឬរៀនភាសាថ្មីនោះទេការមានក្តីសង្ឃឹមគឺជារឿងសំខាន់បំផុតមួយដើម្បីរក្សាសុតិធិនិយមនៅពេលដែលអ្វីៗកាន់តែអាក្រក់ទៅអាក្រក់ទៅគំនិតនៃការរស់នៅដោយមានគោលបំណងគឺជាប្រជាប្រិយភាពជាពិសេសនៅអាស៊ីបូព៌ានៅក្នុងប្រទេសជប៉ុនជនជាតិជប៉ុនមានគំនិតមួយហៅថាអាយគីកៃដែលបកប្រែថាហេតុផលដែលអ្នកក្រៅពីដំណេករាល់ព្រឹកពេលសិក្សាអំពីមនុស្សដែលមានសុភមង្គលបំផុតនិងអាយុវ័យបំផុតមួយចំនួនពួកគេសុទ្ធតែមានហេតុផលដូចគ្នា3មានភាពអត់ធ្មត់មនុស្សជាច្រើនចង់ប្រែក្លាយសុបិនរបស់ពួកគេឲ្យក្លាយជាការពិតយ៉ាងឆាប់រហ័សទោះជាយ៉ាងណាក៏ដោយក្តីសុបិនកាន់តែធំការអត់ធ្មត់របស់អ្នកគឺកាន់តែខ្ពស់មនុស្សដែលមានសុភមង្គលសុខចិត្តរងចាំរង្វាន់ហើយផ្ដោតទៅលើការធ្វើដំណើរថាតើពួកគេបានមកដល់ឆ្ងាយប៉ុណ្ណានិងអ្វីដែលនៅខាងមុខដោយសារតែដំណើរការនៃការស្វែងរកក្តីសុបិនរបស់អ្នកគឺជាដំណើរស្វែងរកអ្វីដែលគួរឲ្យចាប់អារម្មណ៍មនុស្សដែលមានសុភមង្គលយល់ថារឿងល្អៗនៅក្នុងជីវិតកើតមានតែចំពោះអ្នកអត់ធ្មត់ហើយអាចនៅជាប់យូរជាងគេ4ដើរលេងជាមួយមនុស្សរីករាយដោយដែលជីមរ៉នធ្លាប់បាននិយាយថាអ្នកគឺជាមនុស្សជាមធ្យម5អ្នកនៅជុំវិញអ្នកមនុស្សដែលអ្នករស់នៅជាមួយនឹងដើរលេងជាមួយមានឥទ្ធិពលយ៉ាងខ្លាំងទៅលើរបៀបដែលអ្នកគិតមានអារម្មណ៍និងទិសដៅក្នុងជីវិតវាអាចស្ដាប់ទៅដូចជាពិបាកប៉ុន្តែត្រូវបែកជាមួយមនុស្សអវិជ្ជមានក្នុងជីវិតរបស់អ្នកប្រសិនបើអ្នកចង់រីករាយនៅទីនេះមានសុភាសិតមួយឃ្លាទៀតក៏បានពោលថាចិត្តទឹកខ្មៅងងឹតចិត្តទឹកថ្លាគឺភ្លឺប្រសិនបើអ្នកត្រូវបានហុំព័ទ្ធដោយមនុស្សដែលមិនសប្បាយចិត្តនោះឱកាសដែលអ្នកក៏នឹងមិនសប្បាយចិត្តក៏ច្រើនដែរអ្នកមិនចាំបាច់លួងពួកគេអំពីរឿងនេះទេវាគ្រាន់តែថាអ្នកគួរតែចំណាយពេលតិចជាមួយពួកគេទើបអ្នកផ្ដោតលើការកែលម្អខ្លួនឯងបាន5រីករាយនឹងពេលវេលាពេលដែលអ្នកស្រូបក្លិនផ្កាកុលាបអាចជួយអ្នកបង្កើនសុភមង្គលក្នុងជីវិតនៅពេលអ្នករីករាយនឹងពេលវេលាតូចៗមិនថាល្អឬអាក្រក់អ្នកកាន់តែដឹងពីអ្វីដែលកំពុងកើតឡើងនៅជុំវិញអ្នកមនុស្សដែលមានសុភមង្គលបំផុតផ្ដោតទៅលើអ្វីដែលពួកគេគ្រប់គ្រងបាននិងអាចជ្រើសរើសដើម្បីរីករាយក្នុងពេលបច្ចុប្បន្នមិនថាបញ្ហាទាំងនេះពួកគេអាចយកឈ្នះបានឬអត់នោះទេ6រៀនសូត្រគ្មានបានកំណត់ទោះបីជាគាត់មានជំងឺក៏ដោយរូបវិទូ Stephen Hawking នៅតែបង្កើតរបបកំហើញវិទ្យាសាស្ត្រដ៏អស្ចារ្យគាត់ថែមទាំងបានរកឃើញវិធីមួយដើម្បីប្រាប់ពិភពលោកអំពីការរកឃើញរបស់គាត់ដោយ Hawking មនុស្សដែលមានសុភមង្គលសុទ្ធតែមានរឿងតែមួយពួកគេជាអ្នកសិក្សាពេញមួយជីវិតអានសៀវភៅដែលឥតឈប់ឈរស្វែងរកពីវប្បធម៌ផ្សេងៗរៀនភាសាថ្មីវាជាដំណើរការបន្តបន្តពីគ្មានការអភិវឌ្ឍក៏គ្មានជីវិតដែរ7ដឹងពីរបៀបគ្រប់គ្រងភាពមិនស្រួលយោងតាមអ្នកចិត្តសាស្ត្រ Peter Kramer ភាពធន់គឺផ្ទុយពីជំងឺធ្លាក់ទឹកចិត្តមនុស្សរីករាយនឹងដឹងពីរបៀបត្រឡប់មកវិញបន្ទាប់ពីបរាជ័យភាពអត់ធ្មត់គឺជាជំហានឆ្ពោះទៅរកភាពលំបាកដែលមិនអាចជៀសបានដែលមនុស្សគ្រប់គ្នានឹងត្រូវតែប្រឈមមុខសុភាសិតជប៉ុនមួយបានពោលថាដួល7ដងក្រោកឡើង8ដង8ផ្ដល់ឲ្យច្រើនជាងពួកគេទទួលបានដោយសារតែមនុស្សដែលមានសុភមង្គលរស់នៅក្នុងពិភពលោកដ៏សម្បូរបែបដែលតែមានឱកាសច្រើននៅក្នុងការចាប់យកនិងចូលចិត្តចែករំលែកពួកគេតែងតែផ្ដល់ឲ្យនៅពេលដែលពួកគេអាចធ្វើបានមនុស្សដែលមានសុភមង្គលយល់ថានេះពិតជាធ្វើឲ្យពួកគេសប្បាយចិត្តជាង9ចំណាយប្រាក់លើបទពិសោធន៍ជំនួសឲ្យវត្ថុសម្ភារៈឡានដែលអ្នកទើបតែទិញនឹងបាត់បង់តម្លៃនៅពេលដែលអ្នកបើកវាប៉ុន្តែបទពិសោធន៍គឺជាការចងចាំដែលនឹងស្ថិតស្ថេរពេញមួយជីវិតមនុស្សដែលមានសុភមង្គលនឹងដឹងថាជំនួសឲ្យការរីករាយនឹងជីវិតដ៏ប្រណីតក៏ជាម្ចាស់រថយន្តទំនើបថ្លៃថ្លៃពួកគេនឹងចំណាយប្រាក់ដើម្បីធ្វើដំណើរជុំវិញពិភពលោកហើយក៏រីករាយនឹងជីវិតដ៏សុខស្រួលនឹងបទពិសោធន៍ដ៏មានតម្លៃ10យកពេលវេលាសម្រាប់ខ្លួនឯងការនិយាយថាព្រមចំពោះអ្វីគ្រប់យ៉ាង
ាងនិងបំផ្លាញជីវិតរបស់អ្នកចំណាយពេលសម្រាកសម្រាប់រៀនអ្វីថ្មីថ្មីមនុស្សដែលមានសុភមង្គលមិនអាចយល់ស្របនឹងអ្វីគ្រប់យ៉ាងពេកនោះទេពួកគេដឹងពីរបៀបកំណត់ព្រំដែនច្បាស់លាស់ចេះបត់បែនក៏ចេះបដិសេធដើម្បីទុកពេលវេលាខ្លះសម្រាប់ខ្លួនឯងមិនមែនចេះតែផ្ដល់ឲ្យអ្នកដទៃគ្រប់ពេលនោះឡើយ។